កថាភាគទី2ជននៅក្រោមអាណាព្យាបាលទូទៅមាត្រា24ការប្រកាសការចាប់ផ្ដើមអាណាព្យាបាលទូទៅ1ចំពោះជនដែលស្ថិតនៅក្នុងស្ថានភាពជានិរន្តរ៍ដែលខ្វះសមត្ថភាពក្នុងការយល់ដឹងនិងវិនិច្ឆ័យអំពីលទ្ធផលតាមផ្លូវច្បាប់នៃសកម្មភាពរបស់ខ្លួនដោយសារមានវិបត្តិផ្នែកស្មារតីតុលាការអាចប្រកាសការចាប់ផ្ដើមអាណាព្យាបាលទូទៅបានតាមពាក្យសុំរបស់សម័យខ្លួនសហព័ន្ធញាតិដែលស្ថិតនៅក្នុង4ថ្នាក់អ្នកអាណាព្យាបាលសម្រាប់អនិច្ចជនអ្នកត្រួតពិនិត្យអ្នកអាណាព្យាបាលសម្រាប់អនិច្ចជនហេតុបឋមកៈមេឃុំឬចៅសង្កាត់នៃលំនៅឋានរបស់ជននោះឬតំណាងអយ្យការប៉ុន្តែបញ្ញត្តិនេះមិនត្រូវយកមកអនុវត្តឡើយចំពោះករណីដែលសម័យខ្លួនមិនទាន់ដល់អាយុ15ឆ្នាំនៅពេលដែលមានពាក្យសុំ2ក្នុងករណីធ្វើការប្រកាសដែលបានកំណត់នៅក្នុងកថាខណ្ឌទី1ខាងលើនេះបើសម័យខ្លួនជាជននៅក្រោមហេតុបឋមតុលាការត្រូវលុបចោលការប្រកាសការចាប់ផ្ដើមហេតុបឋមចំពោះជននោះមាត្រា25អត្ថន័យនៃជននៅក្រោមអាណាព្យាបាលទូទៅនិងការជ្រើសតាំងអ្នកអាណាព្យាបាលទូទៅជនដែលបានទទួលការប្រកាសចាប់ផ្ដើមអាណាព្យាបាលទូទៅត្រូវហៅថាជននៅក្រោមអាណាព្យាបាលទូទៅហើយត្រូវស្ថិតនៅក្រោមអាណាព្យាបាលទូទៅមាត្រា26សិទ្ធិលុបចោលសកម្មភាពរបស់ជននៅក្រោមអាណាព្យាបាលទូទៅអាចលុបចោលបានប៉ុន្តែបញ្ញត្តិនេះមិនត្រូវអនុវត្តឡើយចំពោះសកម្មភាពដែលទាក់ទងទៅនឹងជីវភាពរស់នៅប្រចាំថ្ងៃ